បាទសូមគោរពឯកឧត្តមប្រធានខ្ញុំបានមកពីទូតជាតិកម្ពុជាសូមឯកឧត្តមគូបញ្ជាក់នៅ3ចំណុចសំខាន់ៗទី1គឺគោលបំណងនៃដំណើរទស្សនកិច្ចទី2គឺដើម្បីតើដើម្បីជួបអិសរាជនណាស់ខ្លះហើយទី3លទ្ធផលទទួលបានយ៉ាងដូចម្តេចបាទបាទសូមអរគុណចំពោះទស្សនកិច្ចរបស់ខ្ញុំនៅគណៈប្រតិភូទៅកាន់ប្រទេសជប៉ុនដែលទើបបញ្ចប់នេះគឺធ្វើឡើងទៅតាមការអញ្ជើញរបស់រដ្ឋាភិបាលជប៉ុនតាមរយៈក្រសួងការបរទេសជប៉ុនដើម្បីពង្រឹងនៅក្នុងទំនាក់ទំនងរវាងទ្វីបភាគីរវាងប្រទេសយើងទាំងពីរហើយក៏ស្របទៅនឹងការអញ្ជើញរបស់អៃដាមយុរ៉ាន់ត្រីស៊ីនសូអាបេដែលគាត់មានប្រសាសន៍ជាមួយសម្ដេចយុរ៉ាន់ត្រីការពីកិច្ចប្រជុំ SM ជាន់ខ្ពស់អាស៊ីអឺរ៉ុបនៅម៉ុងហ្គោលីលើកទី11នៅទីនោះចំពោះជំនួបនៅក្នុងរយៈពេលប្រហែលថ្ងៃដែលគណៈប្រតិភូយើងនៅប្រទេសជប៉ុននោះគឺយើងបានជួបនៅអិសរាជជនសំខាន់ៗរបស់រដ្ឋាភិបាលសភានិងក៏ដូចជាគណៈបកកម្មនាយកផងដែរហើយនិងប្រជាសហគមន៍ខ្មែរយើងនៅទីនោះតែជាមួយនឹងរដ្ឋាភិបាលគឺយើងជួបបានជួបជាមួយសម្ដែងការគូសំជាមួយអៃដាមយុរ៉ាន់ត្រៃស៊ីនសូអាបេជួបពិសាការងារជាមួយអៃដាមរដ្ឋមន្ត្រីក្រសួងការបរទេសនិងមន្ត្រីជាន់ខ្ពស់របស់ក្រសួងការបរទេសក៏ដូចជាអៃដាមរដ្ឋមន្ត្រីក្រសួងការពាជាតិថ្នាក់ដឹកនាំអគ្គមេធាវីការកងទ័ពជើងគោកនៃកងស្វ័យ័តជប៉ុនចំពោះការពិភាក្សាការងារមួយនឹងសន្ទុះគឺបន្ថែមនេះទៀតគឺយើងជួបជាមួយខាងសភាយើងមានជួបជាមួយនឹងគណៈកម្មការទទួលបន្ទុកការងារក្រៅបរទេសនិងការពិជាតិរបស់សភាក៏ដូចជាជួបជាមួយនឹងក្រមសភាមិត្តភាពកម្ពុជាជប៉ុននិងក្រមសភាមិត្តភាពជប៉ុនមេគង្គហើយក៏បានជួបជាមួយអិសរាជជនដែលធ្លាប់បំពេញភារកិច្ចនៅកម្ពុជាពីដើមតាមពីទូតសុវត្ថិ90ដូចជាអៃដាមយ៉ាសូស៊ីអាកាស៊ីដែលជាអតីតបេសកជនពិសេសរបស់អង្គការសហភាពជាតិកិច្ចការអង្គការសហភាពជាតិនិងជាប្រធានអន្តរជាតិកាលពីឆ្នាំ92-93ក៏ដូចជាអៃដាមអ៊ីម៉ាកាវ៉ាដែលជាអតីតអគ្គរដ្ឋទូតទី1នៅកម្ពុជាបន្ទាប់ពីការបោះឆ្នោតលើកទី1នៅឆ្នាំ93ក៏បានជួបសម្ដែងការគូសំជាមួយនឹងអៃដាមអនុប្រធានគណៈបកជាតិតៃសេរីរបស់ជប៉ុនដែលជាបកកណ្ដាលបច្ចុប្បន្នហើយកាលពីនោះយើងក៏បានយុបមិញក៏បានជួបជាមួយនឹងបងប្អូនសហគមន៍ខ្មែរយើងប្រជាពលរដ្ឋខ្មែរដែលកំពុងតែរស់នៅធ្វើការនិងសិក្សានៅជប៉ុនប្រមាណជា400នាក់ចំពោះលទ្ធផលនៃការពិសានេះក្នុងកិច្ចការដំណើរទស្សនកិច្ចនិងកិច្ចពិភាក្សាជាមួយនឹងរាជរដ្ឋាភិបាលក្តីរដ្ឋាភិបាលរបស់ជប៉ុនក្តីសភាក្តីគឺយើងបានពិភាក្សាទៅលើការពង្រឹងទំនាក់ទំនងរវាងកម្ពុជានិងជប៉ុនតែឆ្នាំនេះជាខួបទី65ដែលផ្ដោតទៅលើការសហការលើវិស័យមួយចំនួនហើយក្នុងនោះកម្ពុជាក៏បានរួមចំណោទនិងជប៉ុនក៏បានបញ្ញាចិត្តនិងបន្តជួយកម្ពុជានៅក្នុងការកសាងអភិវឌ្ឍប្រទេសជាពិសេសផ្ដោតទៅលើវិស័យមួយចំនួនដូចជាការកសាងហេដ្ឋារចនាសម្ព័ន្ធកសាងទ្រទ្រង់មនុស្សទៅលើស្ថាប័នការពង្រឹងស្ថាប័នក៏ដូចជាជួយជំរុញវិនិយោគជប៉ុនឲ្យមកវិនិយោគកម្ពុជាកាន់តែច្រើនហើយ
បន្ថែមទៅនោះទៀតជប៉ុននឹងបន្តជួយកម្ពុជានៅក្នុងការពង្រឹងលទ្ធិប្រជាធិបតេយ្យរបស់ខ្លួនតាមរយៈការគាំទ្រទៅដល់ដំណើរការនៃការបោះឆ្នោតនៅកម្ពុជាដែលកន្លងមកជប៉ុនបានធ្វើហើយបានតាមរយៈការជួយនៅក្នុងការកំណែទម្រង់ប្រព័ន្ធបោះឆ្នោតនៅកម្ពុជាការពង្រឹងសមត្ថភាពនិងការពង្រឹងគណៈកម្មការជាតិនៃការបោះឆ្នោតហើយថ្មីថ្មីនេះជប៉ុនបានបញ្ជូននៅហឹបឆ្នោតជាង10,000ហឹបឆ្នោតដើម្បីផ្ដល់ដល់កម្ពុជាដើម្បីរៀបចំការបោះឆ្នោតនៅខែ7ខាងមុខនេះឲ្យបានដំណើរការទៅដោយសេរីយុត្តិធម៌ហើយលទ្ធផលឆ្លុះបញ្ចាំងពីឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរបាទសូមអរគុណបាទអរគុណច្រើនបាទឆ្លើយសរុបមួយហ្មងណាអរគុណសុខសប្បាយគ្រប់គ្នាបាទអរគុណ